ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តសិក្សាវេយ្យាករណ៍ភាសាអង់គ្លេសដែលខ្ញុំនឹងលើកឡើងទាក់ទងទៅនឹង past tenses អតីតកាលដែលមាន simple past ហើយនឹង past continuous កាលទាំងពីរនេះគឺវាប្រើជាមួយគ្នាបងប្អូនហើយវាមានរបៀបចំណាំងាយនៅខាងចុងនៃវីដេអូហ្នឹងខ្ញុំមានលំហាត់អនុវត្តអញ្ចឹងសូមបងប្អូនសិក្សាទាំងអស់គ្នាពីព្រោះមានរបៀបចំណាំងាយដែលធ្វើឲ្យបងប្អូនឆាប់ចាប់បានហើយប្រើប្រាស់បានបាទឥឡូវយើងចាប់ផ្ដើមតែម្ដងuse the past continuous to describe an action in progress at some specific time in the past បងប្អូនបើសិនបើយើងចង់ប្រើ past continuous បាទអតីតកាលកំពុងបន្តបាទគឺយើងប្រើដើម្បីពិពណ៌នានៅសកម្មភាពដែលកំពុងបន្តនៅដែលមានពេលវេលាជាក់លាក់មួយនៅក្នុងអតីតកាលបាទ some specific time in the past ជាក់លាក់យ៉ាងម៉េចឥឡូវឧទាហរណ៍ខ្ញុំដាក់ជាសំណួរ What were you doing at 9 o'clock last night បាទឬក៏ What were you doing at 9 p.m. last night គេចង់ដឹងថាកាលពីយប់មិញម៉ោង9តើអ្នកកំពុងធ្វើអ្វីបាទកាលពីយប់មិញម៉ោង9តើអ្នកកំពុងធ្វើអ្វីអញ្ចឹងបងប្អូនអាចសម័យទៅវិញថាកាលយប់មិញម៉ោង9តែចំពោះបងប្អូនដែលសិក្សាភាសាអង់គ្លេសផ្ទាល់តែបងប្អូនកំពុងធ្វើអីដែរកាលម៉ោងហ្នឹងអាហ្នឹងជាយើងងាយប្រៀបធៀបបាទសម្រាប់ខ្ញុំឧទាហរណ៍កាលម៉ោង9យប់មិញហ្នឹងខ្ញុំអានសៀវភៅ so I was reading a book or Angela was cooking pasta at 10 p.m. last night ណាអានេះគឺយើងមើល Angela កំពុងតែចម្អិន pasta នៅម៉ោង10កាលពីយប់មិញTetsu and his friends were watching a movie ចំណែក Tetsu ហើយនឹង his friend វិញកំពុងមើល movie បាទមើលកុន What was John doing at 1 o'clock this afternoon ឥឡូវយើងមកមើលកាលពីរសៀលថ្ងៃមិញនេះបាទ this afternoon មានន័យថារសៀលថ្ងៃមិញម៉ោង1បាទតើ John កំពុងធ្វើអ្វីតើ John កំពុងធ្វើអ្វីនៅម៉ោង1ពេលរសៀលនេះបាទអញ្ចឹងឧទាហរណ៍ថាបើគាត់កំពុងតែធ្វើ homework នៅក្នុង library យើងថា he was doing homework in the library កាលនេះគឺមានន័យងាយចំណាំច្រើនបងប្អូនណាខ្ញុំចង់ឲ្យបងប្អូនរៀនប្រៀបធៀបបន្តិចតាក់ទងទៅនឹង present continuous បើសិនបើយើងនិយាយពី present continuous តាក់ទងនឹងកម្មភាពដែលកើតឡើងឥឡូវនេះ for example បើសិនបើខ្ញុំនិយាយថា I am teaching English I am teaching English online right now យើងបញ្ជាក់បន្តិចបាទណាខ្ញុំមានជាវីដេអូធ្វើមុនហើយតាក់ទងនឹង present continuous ហ្នឹងប៉ុន្តែចង់បញ្ជាក់ឲ្យបងប្អូនរៀនប្រៀបធៀបបន្តិចបាទ so I am teaching English online right now អាហ្នឹងឥឡូវនេះគឺខ្ញុំកំពុងតែបង្រៀនភាសាអង់គ្លេសនៅតាមអ៊ីនធឺណិត online ប្រសិនបើខ្ញុំសួរកាលពីម្សិលវិញពេលនេះកាលពីម្សិលមិញ at this time yesterday what were you doing អញ្ចឹងបើប្រៀបធៀបពេលនេះកាលពីម្សិលមិញហ្នឹងគឺខ្ញុំទៅហាងកាហ្វេទេខ្ញុំនៅហាងកាហ្វេអានសៀវភៅ so I was reading a book at the coffee shop បាទ at the cafe អញ្ចឹងមកនេះគឺបងប្អូនអាចប្រៀបធៀបអញ្ចឹងហើយយើងអាចប្រៀបធៀបទៅ future continuous ទៀតងាយទេបងប្អូនអញ្ចឹង grammar នេះគួរតែយើងរៀនឲ្យបានច្បាស់លាស់ដែរហើយវាមានវិធីចំណាំដែលយើងអាច
កត់សម្គាល់បានហើយចេះប្រើឆាប់ចេះប្រើបានយើងមើលចំណុចទី2យើងប្រើ use the simple past for an event that interrupts that action in progress យើងប្រើ simple past សម្រាប់ព្រឹត្តិការណ៍មួយដែលកាត់បាទ interrupts នេះមកកាត់គេមកកាត់សកម្មភាពដែលកំពុងបន្តអញ្ចឹងសកម្មភាពកំពុងបន្តក្នុងអតីតកាលមួយស្រាប់តែមានសកម្មភាពមួយទៀតមកកាត់សកម្មភាពដែលមកកាត់ហ្នឹងគេប្រើ simple past ប៉ុន្តែវាមានរបៀបនៃការចំណាំឥឡូវបងប្អូនមកឧទាហរណ៍បាទណាMartha was watching television when Mark came home ចឹង clear នេះគឺថាបើយើងប្រែណាគឺថាគណៈពេលដែល Martha កំពុងតែមើលទូរទស្សន៍ស្រាប់តែ Mark មកដល់ផ្ទះបាទកំពុងតែមើលតែ Mark មកកលើមមកដល់ផ្ទះអញ្ចឹង past simple នេះមកកាត់ណាបាទណាបាទមើលមួយទៀតយើងអាចប្រើអញ្ចេះក៏បានប៉ុន្តែបើសិនជាយើងប្រើ when មកខាងដើមយើងត្រូវប្រើ comma បាទ so when Mark came home Martha was watching television បាទនៅប្រែដូចគ្នាអញ្ចឹងបាទពេលដែល Martha កំពុងតែមើលទូរទស្សន៍ស្រាប់តែ Mark មកដល់ផ្ទះបាទយើងប្រែយកនៃសេចក្តីឲ្យស្ដាប់បានណាបាទណាយើងមើលមួយទៀតWhile Tetsu and his friends were watching a movie, the lights went out. ប្រែដូចគ្នាគណៈពេលដែល Tetsu ហើយនឹងមិត្តភ័ក្តិរបស់គាត់កំពុងតែមើលកុនស្រាប់តែភ្លើងដាច់កំពុងមើលស្រាប់តែដាច់ភ្លើងបាទ The lights went out មកដល់កន្លែងនេះខ្ញុំចង់ឲ្យបងប្អូនកលេចមើលរបៀបនៃការប្រើប្រាស់របៀបចំណាំវាប្រសិនបើគេប្រើ when បងប្អូនមើលគេប្រើ when នេះគឺដឹកនាំ past simple បាទនេះ past simple ណាតែនៅក្នុងប្រយោគបើសិនតែបងប្អូនប្រើ when យើងអត់ប្រើ while ទេបាទតែបើបងប្អូនចង់ប្រើ while យើងអត់ប្រើ when ហ្នឹងវាដូរគ្នាអញ្ចឹងឥឡូវឧទាហរណ៍ខ្ញុំទៅសេឲ្យមើលបើសិនតែខ្ញុំចង់ប្រើ while ណាបាទបើ while ដឹកនាំ past continuous អញ្ចឹងខ្ញុំត្រូវទៅសេថា while Martha was watching television ហើយយើង comma មួយមកបាទ Mark came home នេះរបៀបធ្វើឲ្យមានន័យដូចគ្នាបាទបងប្អូនមានន័យអត្ថន័យដូចគ្នាតែគ្រាន់តែថារបៀបយើងទៅសេវាមានពីររបៀបហ្នឹងបើយើងប្រើ when ហ្នឹងដឹកនាំ past simple បើយើងប្រើ while នាំមុខ past continuous បាទយើងរូបមន្តនៅលើហ្នឹងណាបងប្អូនណាបាទ while plus subject plus verb to be បាទ verb plus verb ing មកបាទហើយ simple past អញ្ចឹង subject plus verb to នេះបងប្អូនមកមើលឧទាហរណ៍នេះ While Tetsu and his friend were watching a movie the lights went out ប្រសិនបើខ្ញុំចង់ទៅសេមករបៀបទៀតខ្ញុំអត់ចង់ប្រើ while ខ្ញុំចង់ប្រើ when វិញអញ្ចឹងយើងដាក់ថា Tetsu and his friends were watching a movie when បាទយើងដាក់ when the lights went out អញ្ចឹងយើងអត់ប្រើ while បើយើងអត់ប្រើ while យើងទៅសេបែបនេះហើយអត្ថន័យនៅតែដូចគ្នាបងប្អូនណាគណៈពេលដែល Tetsu ហើយនឹងមិត្តភ័ក្តិរបស់គាត់កំពុងតែមើលកុនណាមើល movie មើលរឿងស្រាប់តែដាច់ភ្លើងបាទ when the lights went out អញ្ចឹងយើងមើល when នេះដឹកនាំsimple past បាទអញ្ចឹងវាមានរបៀបប្រើតែពីរហ្នឹងអញ្ចឹងឲ្យបងប្អូនគួរតែចំណាំវាហើយបើយើងប្រើ while នេះដឹកនាំមុខ past continuous ហើយអត់ប្រើចូលគ្នាទេបាទបងប្អូនលេងប្រើទាំងពីរខុសហើយតែមួយឯងប្រើគាត់ថារូបមន្តវាខុសគ្នាអញ្ចឹងបាទណាឥឡូវយើងមកមើលឧទាហរណ៍បន្ថែមទៀតបងប្អូន
The lights went out while Tetsu and his friend were watching a movie នេះយើងត្រឡប់ទៅត្រឡប់មកបានណាបាទណា Another example, Angela was cooking pasta when everything went dark បាទនេះបងប្អូន I was walking along the riverside when I met an old friend of mine from school គណៈពេលដែលខ្ញុំកំពុងដើរតាមមាត់ទន្លេបាទ walking along the riverside ស្រាប់តែខ្ញុំបានជួបមិត្តចាស់ដែលរៀនជាមួយគ្នាកាលនៅសាលាបាទ an old friend of mine from school ឥឡូវយើងមកអនុវត្តលំហាត់បងប្អូនបាទ complete the conversation with past continuous or simple past form of the verb then practice with a partner បងប្អូនមើលលំហាត់នេះហើយយើងដូចយើងបាននិយាយរូបមន្តយើងហើយបងប្អូនឃើញពាក្យwhile បាទឃើញពាក្យ while នៅក្រោយនេះហើយឥឡូវយើងមកពិនិត្យមើលលំហាត់នេះទាំងអស់គ្នាបាទ what you do last night ប្រសិនបើវាដាច់ប្រយោគតែឯងចឹងយើងឃើញ last night ចឹងយើងដឹងថា simple past ហើយក៏ប៉ុន្តែយើងមើលប្រយោគនៅខាងក្រោយនេះជាតកតងនឹងពេលវេលាដែលកើតឡើងជាក់លាក់មួយអញ្ចឹងហើយឃ្លាមុខប្រកាសជា past continuous ហើយ what were បាទ what were you doing what were you doing last night when the storm បាទ begin យើងទៅ began វិញមកបាទ when the storm began អញ្ចឹងដល់ពេលយើងឆ្លើយវិញដូចគ្នាដែរគឺគេចង់ដឹងថាគណៈពេលដែលខ្យល់ព្យុះកើតឡើងបានចាប់ផ្ដើមកើតឡើងអ្នកកំពុងធ្វើអ្វីអញ្ចឹងខ្ញុំកំពុងប្រើ computer អញ្ចឹង I was using my computer ហើយដល់ពេលយើងឃើញ while យើងលែងឆ្ងល់ហើយអញ្ចឹង while ដឹកនាំ past continuous while I was writing my report the electricity suddenly អញ្ចឹងបន្ទាប់ពី while យើងត្រូវតែ past simple បាទ went off អញ្ចឹងភ្លើងភ្លាមហ្នឹងក៏បានដាច់ខណៈពេលដែលខ្ញុំកំពុងសរសេររបាយការណ៍ស្រាប់តែភ្លើងភ្លាមហ្នឹងដាច់អូខេយើងមកមើលខាងក្រោមទៀតវាភ្ជាប់សាច់រឿងគ្នាន័យនេះគឺ past simple ទេអញ្ចឹង so did you lose your word yeah unfortunately yes កន្លែងហ្នឹង past ដែរបាទ I needed to do it again did you lose your work តើអ្នកបាត់បង់ឯកសារដែលអ្នកធ្វើនឹងមែនទេបាទ work ហ្នឹងគឺសំដៅយកការងារដែលគាត់នេះទៅសេនេះបាទបានជាអកុសលខ្ញុំត្រូវចាប់ផ្ដើមធ្វើវាម្ដងទៀតបាទ unfortunately អញ្ចឹង something bad happened ណាហ្នឹង unfortunately I needed to do it again បងប្អូនអាចចំណាំបានទេបាទឥឡូវយើងអនុវត្តលំហាត់បន្តទៀតដើម្បីឲ្យការចំណាំហ្នឹងកាន់តែច្បាស់ឥឡូវយើងមកមើលលំហាត់បន្តទៀតបាទជំបងប្អូនមើល clear នេះបន្តិចមើលហើយបងប្អូនអាចចំណាំអាចសម្គាល់បានទេថាមួយណាជា clear ណាប្រយោគណាដែលប្រើ past simple clear ណាប្រយោគណាដែលប្រើ past continuous how you break your foot ណានេះយើងលោក A នេះគាត់សួរហើយ B ហ្នឹងគាត់ឆ្លើយនេះបងប្អូនមើលអាចដាក់ស្មានបានណាបាទហើយយើងមើលឃើញ while នេះណាឃើញ while នេះយើងលែងឆ្ងល់ហើយក្រោមនេះក្រោយនេះដឹងថាត្រូវយើងឃើញ while នេះត្រូវដឹកនាំ past continuous ចឹងអា clear នេះត្រូវសេមិនឲ្យ past continuous អាក្រោយនេះគឺត្រូវ past simple បាទឥឡូវយើង start យើងសាកមកទាំងអស់គ្នាអញ្ចឹងអា clear លើយើង past simple ធម្មតាបាទ how did you break បាទ how did you break your foot break your foot ណាមានបាក់ជើងក្រិចជើងបាទក្រិចជើងថ្លោះជើងអីចឹងបាទណា
ចឹងគាត់ក្រេកជើងដោយសារអីដោយសារគាត់ជិះ ski ចឹង oh I was ឡើយនេះ past continuous I was skiing I was skiing really simple past ធម្មតា did it hurt of course ប្រកាសហើយប្រកាសជាឈឺហើយ but fortunately ប៉ុន្តែជាសំណាងល្អបាទ the opposite of fortunately គឺ unfortunately fortunately someone call an ambulance បាទជាសំណាងល្អមានអ្នកទេហៅឡានពេទ្យឲ្យ that's good អូល្អហើយអញ្ចឹង yes and while I ចឹងបងប្អូនឃើញ while ហើយកុំអត់សង្ស័យទេ while I was waiting so while I was waiting my friends brought me ចឹងគណៈពេលដែលខ្ញុំកំពុងតែរងចាំឡានពេទ្យហ្នឹងស្រាប់តែមិត្តភ័ក្តិហ្នឹងយកអីមកឲ្យបងប្អូន brought me hot chocolate បាទយកនំសូកូឡាក្តៅយកមកឲ្យបាទ hot chocolate my friends brought me hot chocolate ឥឡូវយើងមកមើលលំហាត់បន្តបាទហាត់បន្តទៀតទៅនេះលំហាត់ចុងក្រោយហើយលំហាត់នេះខ្ញុំដកចេញពីសភៅ TOEFL ខ្លះអីខ្លះបងប្អូនបាទuse either the simple past tense or the past continuous in the following sentences ចឹងគេឲ្យយើងប្រើបាទជាជំរើសយក simple past tense ឬក៏ past continuous នៅក្នុងប្រយោគបន្តបន្ទាប់យកខាងក្រោមនេះចឹងយើងមើលទី1គេដាក់ at 3 o'clock this morning ណាបងប្អូនមើលឃើញពេលវេលាជាក់លាក់មួយសកម្មភាពមួយដែលកើតឡើងនៅម៉ោង3ព្រឹកមិញនេះបាទ3 o'clock this morning មកថាចឹងប្រកាសណាបងប្អូនគឺ verse មកថា verse studying មកថា verse studying បងប្អូនអត់តច្បាស់លាស់អីទៅមើលរបៀបប្រើប្រាស់នៅខាងដើមឡើងវិញបាទប្រយោគទី2យើងឃើញ when Mark arrive ចឹង when ដឹកនាំ past simple អញ្ចឹងអាក្រោយប្រកាសជា past continuous ព្រោះនេះមកកាត់គេបាទណាមកកាត់ហើយសកម្មភាពនេះកំពុងតែបន្តក្នុងអតីតកាលស្រាប់តែមានសកម្មភាពមួយមកកាត់បាទអញ្ចឹង John was having so when Mark arrived John was having dinner but I stopped in order to talk to him បាទចឹងនៅពេលដែល Mark មកដល់ John កំពុងតែញ៉ាំអាហារពេលល្ងាចបាទ John កំពុងតែញ៉ាំអាហារពេលល្ងាចប៉ុន្តែខ្ញុំឈប់ញ៉ាំដើម្បីនិយាយទៅកាន់គាត់អូខេJohn to France last year អញ្ចឹងគ្រានេះយើងឃើញ time expression last year ហើយអានេះប្រកាសជាអត់មានអីវែងឆ្ងាយទេជា past simple ធម្មតាបាទ John went to France last year while នេះយើងឃើញ while ហើយនាំមុខ past continuous ចឹងបងប្អូនចឹងបានបើសិនបើយើងមានរបៀបចំណាំបានធ្វើ grammar អីលះហាណាបងប្អូនអត់ចាំបាច់គិតច្រើនទេ so while the student were យើងឃើញ plural ណាបាទ were talking while the student were talking the teacher entered the classroom ដាក់ពេលដែលកូនសិស្សកំពុងជជែកគ្នាអ៊ូអែក្នុងថ្នាក់រៀនហ្នឹងស្រាប់តែគ្រូចូលមកដល់បន្ទប់បាទយើងឃើញ last year មួយទៀតអញ្ចឹង clear នេះគឺអត់មានអីទេគឺ past simple ដែរ we saw this movie last year មួយទៀតចុងក្រោយយើងឃើញ when នៅខាងក្រោយអញ្ចឹង when នាំមុខ past simple បងប្អូន when his pencil break យើងទៅ broke មកបាទចឹង clear នេះប្រកាសជា was writing a letter was writing a letter so Joe's was writing a letter to his family when his pencil broke ណាគណៈពេលដែលโจកំពុងតែសរសេរសម្បត្តិទៅឲ្យគ្រួសារស្រាប់តែដៃខ្មៅដៃរបស់គាត់នឹងបាក់អូខេបងប្អូនអញ្ចឹងមេរៀនយើងមកដល់ទីបញ្ចប់ហើយប្រសិនបើបងប្អូនមិនទាន់បាន subscribe នៅ channel របស់ខ្ញុំទេសូមជួយ subscribe ផងបាទដើម្បី
ទទួលបានមេរៀនបន្តទៀតហើយបើមានចម្ងល់ត្រង់ណាមិនច្បាស់លាស់សូមបងប្អូនជួយ comment នៅខាងក្រោមផងបាទសូមអរគុណច្រើន